រុនសួស្តីនេះជានីតិកពិតទេខ្មាំងសូមតទៅទៀតរឿងសន្តានាជាមួយនឹងក្មួយស្រីសុផាន់ណែម្សិលមិញនិយាយទៅអ៊ំត្រឡប់យកទៅគិតវិញទៅវានៅតែពិបាកនៅត្រង់ថាតិចលុនអ្នកខ្លះគេយល់ច្រឡំថាអេអត់ក្តីគឺក៏តែពិចារណាជាឆ្ងាញ់ទៅហើយអាក្បួននឹងវាអត់ដែលត្រូវណាពូនមកដែរត្រូវណាអត់ហើយគិតតែពីស៊ីឆ្ងាញ់តើនឹងគឺថាអ្នកចិត្តខាងក៏ជេបងប្អូនក៏ជេគេថាអីក៏អត់មានម្ល៉េះយល់ទេអានឹងក្រែងលោវាត្រូវបានតែអ្នកដែលតិចណាញាតងបងអានឹងអំគិតគិតទៅវាដូចជាមិនអាចទេពីព្រោះចិនទាំងឡាយដែលរត់ពីស្រុកចិនទៅស្រុកខ្មែរដែលមាននឹងគាត់មិនមែនទៅណាស៊ីចាយតាមចិត្តទេគាត់ស៊ីឆ្ងាញ់តែមកពីគាត់ខំប្រឹងថាច្រើនណាស់ប៉ិនមិនមែនបានសេចក្តីថាស៊ីលើសរបស់ដែលគាត់រពីព្រោះគោលការណ៍ដែលគាត់រនឹងគាត់ត្រូវខំប្រឹងរណាស់ក៏ប៉ុន្តែគេអត់មាននិយាយពីរឿងស៊ីប្រមាណទេគេនិយាយពីរឿងថារកបានប្រមាណត្រូវស៊ីប្រមាណគឺវាមានអាក្បួនហ្នឹងបើអត់ទុកទេបានអីធ្វើដើមចាណាអូខេមៀបសួរចាអំកាន់ក៏បានអីកាន់ក៏បានអំកាន់ក៏បានចាជារៀបសួរប្រិមិត្តអ្នកតាមដានកម្មវិធីលោកអំទាំងអស់ចាថ្ងៃនេះនាងខ្ញុំសូមចូលរួមបកស្រាយដើម្បីជាបទពិសោធន៍ជូនចានៅវគ្គទី2អឺការដែលយើងកំពុងតែបកស្រាយនេះចង់និយាយអំពីសកម្មភាពរបស់មាតាបិតាទាំងអស់ដែលគាត់ធ្វើដើម្បីចិញ្ចឹមកូនហើយក៏ជាកុសលរបស់គាត់នៅថ្ងៃអនាគតរបស់គាត់ដូច្នេះហើយក្នុងការដែលគាត់ចិញ្ចឹមកូនដែលខ្ញុំបាននិយាយអំពីសកម្មភាពម្ដាយខ្ញុំចង់បកស្រាយនិងបង្ហាញថារាល់សកម្មភាពដែលគាត់ទោះជាអត់ញ៉ាំអត់មានលុយក៏គាត់មិនបានទៅឆក់ប្លន់ឬក៏កັບកេងប្រវាញ់ដើម្បីតែប្រឹងប្រែងយកលុយមកចិញ្ចឹមកូនទេគាត់សុខចិត្តខ្ចីលុយគេញ៉ាំសិនទៅកូនដើម្បីឲ្យកូនរស់ដើម្បីឲ្យកូនសុបាយតែគាត់អត់ប្រឹងទៅកັບកេងភ្នែកជីងគេឬក៏ប្លន់ក្រុមហ៊ុនគេឬក៏អើយធ្វើអ្វីដើម្បីតែបានផលចំណេញយកមកទេណាចាព្រោះខ្ញុំឃើញគ្រួសារខ្លះដែលគាត់ពូកែណាប្តីហើយគាត់មានសាលានៅស្រុកខ្មែរហើយគាត់មកអាមេរិកគាត់មានប្រពន្ធមួយទៀតមានស្រីមួយទៀតហើយគាត់បានរស់ស៊ីជាមួយគេហើយគាត់បានលុយគាត់ឲ្យគេទៅទិញដីនៅស្រុកខ្មែរតម្លាក់ទៅកូនគាត់ដាក់ឈ្មោះកូនគាត់អីនោះទៅថ្ងៃក្រោយគាត់ក៏បកទៅរកកូនគាត់ពុនគាត់នៅស្រុកខ្មែរវិញអ្នកអាលុយទាំងអស់ហ្នឹងបានគេហៅថាបានមកដោយក្តៅក្រហាយបានមកដោយអំពើបាបដែលចេញលទ្ធផលឲ្យគ្រួសារហ្នឹងនឹងទទួលបាបកម្មវិញតែចំណែកខ្ញុំចង់បកស្រាយអំពីគ្រួសារខ្ញុំដែលគាត់បានលុយមកដោយមិនបាច់ទៅប្រឹងប្រែងហើយនឹងការចាយវាយអើយធ្វើត្បិតតើវាលើសចំណូលដែលគាត់រកបានតែចំណូលដែលគាត់អើយរកបានដោយសារតែអំពើល្អផគាត់នឹងទៅរកมันកັບកេងគេมันបាច់ប្រឹងប្រែងហ្នឹងគេហ្នឹងมันត្រូវទេมันបាច់ប្រឹងប្រែងហ្នឹងចាมันទៅគាត់នៅចង់និយាយថានឹងมันទៅរកលុយណាដែលបានមកมันប្រកបដោយធម៌ចាត្រូវហើយតែมันប្រកបដោយធម៌ណាគាត់សិតតែបានតែធំហ្នឹងវានៅតែកន្លែងមួយទៀតថាឧបមាថាយើងវារកមិនសូវបានចាយើងរកមិនសូវបានដំបូងយើងរកមិនសូវបានដល់អញ្ចឹងទៅយើងត្រូវការហូបពុកពាក់បាបោចាក៏នៅតែការញ៉ាំនឹងគឺថាចាយអញ្ចឹងសិនទៅយកមកសិនយកមកសិនចាចាយកមកសិនគាត់សុខចិត្តអើយយកមកសិនយកមកសិនអីទេប៉ុន្តែចំពោះអ្នកខ្លះ
យកមកសិនហើយវាចេះតែខាយទៅខាយទៅខាយទៅអាចយកមកសិនកាន់តែកោទៅកោទៅណឃើញមានបញ្ហាទេអ្នកអ្នកនឹងត្រឡប់ទៅមើលសកម្មភាពគាត់ពីមុនមកប្រកាសជាគាត់ធ្វើឲ្យនៅអ្វីដែលជាកម្មរបស់គាត់មិនល្អបានជាគាត់ចេះតែខាយទៅខាយទៅចំណែកម៉ាក់ប៉ាគាត់ធ្វើនៅអ្វីដែលគាត់គិតថាវាជាការត្រឹមត្រូវរបស់គាត់បានជាគាត់ទោះជាបុលគេយកមកចិញ្ចឹមកូនក៏គាត់អត់ដែលខ្លាចថានឹងអត់លុយសងគេវិញដែរអ៊ំជឿថាអ៊ំជឿថាអានឹងគឺជាកសលពីបុពេផងពីព្រោះថាអ្នកខ្លះអ៊ំជឿថាមានមនុស្សដែលល្អអញ្ចឹងមានប៉ុន្តែគ្នាចេះតែខាចទៅខាចទៅទៅទៀតទៅវាទៅជាផងទៅផងទៅកាន់តែអ្នកឯងហូចគំរូមានជាច្រើនអញ្ចឹងដែលអ៊ំឃើញណាចាក៏ប៉ុន្តែអើយហេតុអីបានខ្ញុំថាគាត់អត់អញ្ចឹងព្រោះខ្ញុំតែងតែឧស្សាហ៍សួរគាត់ថាចេះប៉ាអើយខ្ញុំមិនដែលឃើញគេរត់ឡានខ្ញុំចេះប៉ាអ្នករត់ឡានបើកឡានអាប៊ើណាអើយដឹកអីវ៉ាន់ជាច្រើនហើយអ្នករត់ស៊ីដូចប៉ាដែរការជំនាន់ឆ្នាំ81ហ្នឹងអើយប៉ាអ្នកបើកឡានអាប៊ើដែលដឹកអីវ៉ាន់ពីខាស្រែអំបិលចូលមកភ្នំពេញហើយអ្នកផ្លូវល្អហើយអ្នកដែលផ្សេងដែលគាត់បើកឡានដូចប៉ាដែរខ្ញុំឃើញគេមានគ្រប់គ្នាហើយប៉ាបើកឡានដូចគេដែរប៉ាអត់មានអញ្ចឹងគ្រូសាយយើងប៉ាក៏និយាយប្រាប់ថាកូនអើយបើកឡានដឹកអីវ៉ាន់ឲ្យគេតកងឡានឈ្មោះនេះឈ្មោះនេះដែលគេមានហ្នឹងកូនគេដឹកមកដល់ភ្នំពេញអីវ៉ាន់ហ្នឹងប៉ុន្តែគេប្រាប់ម្ចាស់អីវ៉ាន់ថាអាពតវាកាក់យកតាមផ្លូវអស់ហើយរួចហើយតាមការពិតអីវ៉ាន់ហ្នឹងគេយកទៅលក់ទៅគេបានលុយឲ្យប្រពន្ធគេស៊ីចាយចឹងទៅចាស៊ីដាច់ទាំងឡានហ្មងដូច្នេះហើយគេមានហើយចាប៉ុន្តែដល់ក្រោយមកប៉ានាំទៅញ៉ាំអីនៅផ្លូវទៅសក់ផ្អែមហើយស្រាប់តែឃើញប្រពន្ធតកងឡានហ្នឹងគាត់កាន់បរិយដើរលក់ហើយប៉ាក៏កេះប្រាប់ថានេះប្រពន្ធតកងឡានដែលខ្លួនឯងសួរប៉ាថ្ងៃមុនណាអើយក្រោយមកក្រោយពីគាត់រកបានមកគាត់ភ្លើងឆេះទេហ่ะហើយក្រោយមកក៏ប្តីគាត់ស្លាប់ទៅឥឡូវហ្នឹងសល់តែប្រពន្ធហើយកូនហ្នឹងអើយក្រហើយគាត់ដើរលក់បរិយពេលហ្នឹងប៉ាក៏ហៅមកហើយក៏ជូនលុយគាត់ចាយខ្លះទៅអញ្ចឹងអើយគាត់តែងតែបង្ហាញខ្ញុំជានិច្ចពីរឿងធរកម្មផលហ្នឹងអញ្ចឹងចាចាខ្ញុំចង់និយាយថាអ្វីដែលគាត់សុខចិត្តក្រគាត់សុខចិត្តអត់លុយគាត់អត់ធ្វើទេនៅអ្វីដែលជាអំពើមិនល្អដែលបានផកលុយមកដោយអំពើបាបគាត់អត់ធ្វើទេអញ្ចឹងហើយបានជាគាត់ចេះតែទទួលនៅកុសលចេះតែមានលុយចាយនឹងដែលគាត់ជឿជាក់ថាគាត់នឹងមានលុយចាយនឹងហើយអូយខ្ញុំអង្កេតឃើញថាម៉ាក់ខ្ញុំខ្លាំងចំណុចមួយត្រង់ថាបើមានគេឆ្លោះជាមួយគាត់ក៏អត់ដែរចេះឆ្លោះមួយគេគាត់បិទទ្វារចូលក្នុងផ្ទះហើយព្រោះថានៅពេលដែលគេជេរក៏ក្រុមនឹងមិនមិនគាត់ប្រាប់កូនចៅថាកូនចូលក្នុងផ្ទះបិទទ្វារអុយមើលទូទោះបើកឲ្យលឺលឺទៅគេឆ្លោះគេជេរឲ្យវាជេរគេអីគេជេរសាច់ចិត្តទៅរួចហើយចាំមើលតាបន្តិចទៀតវាគង់តាខ្ចាត់ព្រាត់ចេញពីម្ដុំអូឡាំពិកហ្នឹងឯងរួចក្រោយមក6ខែក្រោយមួយឆ្នាំគ្រួសារហ្នឹងក៏រើចេញទៅមិនដឹងថាមូលហេតុអីក៏លែងបានឆ្លោះគ្នាក៏ឯករាជ្យទៅយើងក៏សប្បាយទៀតទៅពេលឡានប៉ាឈប់មុខផ្ទះអញ្ចឹងនាំគ្នាចុះទៅវងទៅវងទៅទទួលប៉ាអញ្ចឹងទៅអីវ៉ាន់រើឡើងលើផ្ទះអីអញ្ចឹងទៅណាអើយគឺថាមិនដែលដាច់គ្រាន់តែថាការដែលយើងអត់នឹងមួយរយៈមួយរយៈទេគាត់ថាចេះតែបានផលមកទៀតអញ្ចឹងទៅតែវគ្គមុនពីម្សិលមិញខ្ញុំនិយាយដល់ពេលដែលគាត់ចិញ្ចឹមខ្ញុំនឹងដល់អាយុ18ឆ្នាំអីដែរហើយណាពេលហ្នឹងគាត់ចាប់ផ្ដើមបើកក្រុមហ៊ុនហើយពេលដែលគាត់បើកក្រុមហ៊ុនគឺគាត់បានបង្រៀនខ្ញុំឲ្យចេះធ្វើទាំងអស់ការងារទាំងអស់នឹងគាត់គឺជាគ្រូនៅពីក្រោយខ្នងយើងប៉ុន្តែគាត់អត់អើយអត់បានប្រឡែងឲ្យយើងធ្វើទេព្រោះអីគាត់យល់ថាយើងនឹងនៅតែក្មេងរហូតចឹងណាដល់ដល់ពេលមួយគាត់រត់ស៊ីទៅគាត់ខាតដោយដែលខ្ញុំនិយាយពីម្សិលមិញថាការផ្លាស់ប្ដូររបស់អើយសង្គម
គាត់រត់អត់តន់គាត់ក៏ខាតក្រោយមកក៏គាត់ខ្ញុំមានគ្រួសារអីចឹងទៅទៅនៅបាត់ដំបងអញ្ចឹងទៅខ្ញុំចេះតែព្យាយាមសុំគាត់ឡើងមកភ្នំពេញសុំលើកទី1អត់សុំលើកទី2អត់ឲ្យសុំលើកទី3គឺដោយសារខ្ញុំមានធរខ្ញុំសូត្រធរណាំញោហូរេងរេងជួខ្ញុំដាក់ចិត្តដាក់កាយថាបុធរនឹងស័ក្តិសិទ្ធខ្ញុំសុំម៉ាក់ខ្ញុំបានហើយមកភ្នំពេញហើយពេលហ្នឹងចៃដន្យអីខ្ញុំសុំគាត់បានមែនខ្ញុំប្រាប់គាត់ថាម៉ាក់ម៉ាក់អាយុ40ហើយ42ហើយអ្វីដែលថាសំណាងរបស់ម៉ាក់ក្នុងមួយជីវិតម៉ាក់ទទួលបាន3 4ដងហើយខ្ញុំកើតមើលដូច្នេះហើយចាជំនាន់ប៉ារត់ឡានម្ដងបានលុយច្រើនណាស់ហើយក្រោយមកអុយឆ្នាំប្រហែល9ម៉ាននោះគាត់បានត្រូវឆ្នោតបានម្ដង6,000ច្រើនដងទៀតហើយពេលគាត់បើកអាជីវកម្មដំបូងនឹងក៏គាត់បានច្រើនដែរវា3ដងហើយពីជំនាន់មុនដែលគាត់ប៉ារត់ឡាននឹងគាត់ទៅរស់ស៊ីនៅអូជ្រៅនោះក៏បានមកគឹបផគាត់ច្រើនបានគាត់ឡើងមកភ្នំពេញទិញផ្ទះបាននៅមុនឆ្នាំ8គុតពេលហ្នឹង79 8គុតហ្នឹងអញ្ចឹងគាត់បាន4ដងហើយមកជីវិតគាត់បានអាធំហ្នឹងអញ្ចឹងម៉ាក់ឲ្យខ្ញុំទៅភ្នំពេញម្ដងមកព្រោះខ្ញុំនៅក្មេងអាយុខ្ញុំ21ឆ្នាំ22ឆ្នាំឲ្យខ្ញុំទៅបានសំណាងធំអញ្ចឹងម្ដងមកហើយលើកហ្នឹងម៉ាក់គាត់ដាច់ចិត្តឲ្យមកដល់ទៅពេលមករាល់សកម្មភាពដែលខ្ញុំធ្វើគឺខ្ញុំមានម្ដាយនៅពីក្រោយដែលគាត់ក៏ជាគ្រូបង្រៀនយើងផងជាអ្នកតម្រង់ទិសយើងផងជាអ្នកដែលឆ្លើយយេសនឹងណូសម្រាប់រាល់ផែនការដែលត្រូវសម្រេចនឹងធ្វើផងដូច្នេះហើយការងារខ្ញុំបានសម្រេចរហូតហើយអ្វីដែលសំខាន់គឺប៉ាតែងតែនិយាយថាកុំលោភលន់ពេកធ្វើនៅអ្វីដែលល្មមបានហើយហើយប៉ាតែងតែនិយាយពីរឿងថាអ្នកដែលលោភអ្នកដែលធ្វើអំពើមិនល្អចង់បានលុយគេពេកថ្ងៃក្រោយទៅវិនាសដូចអ្នកនេះអ្នកនេះគាត់តែងតែចង្អុលប្រាប់ជារឿយៗមិនឲ្យលោភលន់ហើយប៉ុន្តែការងារខ្ញុំគឺមានគាត់នៅពីក្រោយខ្នងទាំងពីរអ្នកម្ដាយគឺជាអ្នកផ្នែកទីផ្សារហើយឪពុកជាអ្នកបច្ចេកទេសហើយចៃដន្យអីខ្ញុំបានប្តីក៏ជាអ្នកបច្ចេកទេសដែរដូច្នេះហើយវាត្រូវនឹងការងារដែលខ្ញុំធ្វើនឹងអើយខ្ញុំក៏ទទួលបានការជោគជ័យដោយសារតែខ្ញុំបានចូលរៀនមហាវិទ្យាល័យផ្នែកជំនាញ accounting នឹងទៅព្រោះថាជំនាន់ម៉ាក់ខ្ញុំគាត់ខ្សោយផ្នែកហិរញ្ញវត្ថុក៏អត់ចេះគ្រប់គ្រងគ្រួសារអញ្ចឹងដល់ពេលដល់ដៃខ្ញុំធ្លាប់ប្រាប់ហើយពីម្សិលមិញថាខ្ញុំគុំតាំងពីទូបើសិនណាខ្ញុំកាន់ចង្កូតសំពៅនឹងវិញចាំមើលខ្ញុំច្បាច់ឲ្យណែនណារឿងផ្នែកហិរញ្ញវត្ថុនឹងដូច្នេះមកដល់ខ្ញុំគឺតឹងដូចបំណងមែនអត់មានចំណាយអីចឹងហ្មងគឺថាមកតឹងផ្អឹសគ្រាន់តែថាតឹងនៅពេលដែលខ្ញុំគ្រប់គ្រងតែពេលហ្នឹងខ្ញុំបានលើកម្ដាយខ្ញុំមកកន្លែងនៅសាខានៅបាត់ដំបងគឺកន្លែងដែលលុយហូរហៀគឺម៉ាក់ខ្ញុំសំណាងតដែលនៅតែចាយលុយដូចតាពីមុនចាពេលដែលមកដល់បាត់ដំបងណាអ៊ំអាកន្លែងហ្នឹងពុំតែសបោសបាយហើយខ្ញុំមិនដកគាត់សុំមកឲ្យម៉ាក់មកនៅបាត់ដំបងទៅកន្លែងនេះក៏ពុំតែសបោសបាយណាស់ហើយសុំឲ្យខ្ញុំទៅភ្នំពេញវិញចាហើយទៅដល់គាត់ទៅដល់ចាំកន្លែងសបោសបាយទៀតហើយទៅគឺថាជប់លៀងកូនហ្នឹងកូនបើគាត់ជប់លៀងសឹងថារាល់អាទិត្យចឹងទៅគាត់យកកូនបើគាត់ទៅតាមហើយងាកទៅទ្រេនកលាស់ឡានឡើងមកភ្នំពេញចឹងទៅចែកកូនចែកចៅញ៉ាំចឹងទៅចាគឺសុខសบายរហូតគាត់ចាយលុយទៅរហូតចាហើយដល់ហើយខ្ញុំការធ្វើអាជីវកម្មខ្ញុំដោយសារការគ្រប់គ្រងហិរញ្ញវត្ថុល្អទើបខ្ញុំបានជោគជ័យទិញផ្ទះបាននៅបាត់ដំបងមួយទិញដីនៅសៀមរាបបានចិត្តមហិតាទិញនៅកំពង់ស្ពឺខេត្តកណ្ដាលនោះបានមហិតាជាងអីចឹងទៅទិញបានច្រើនអើយដោយសារតែខ្ញុំចង់និយាយថាដោយសារតែ
កុសលរបស់ឪពុកម្ដាយខ្ញុំបន្សល់ទុកឲ្យខ្ញុំទើបខ្ញុំទទួលបានកុសលទាំងនេះហើយនឹងទទួលបានជោគជ័យទៅដោយរលូនព្រោះថាគាត់បានសាងឲ្យខ្ញុំហើយអស់ទៅហើយផ្លូវទាំងអស់នឹងមិនមែនខ្ញុំគឺជាអ្នកពូកែអីនោះណាទេតែគ្រាន់តែខ្ញុំឈរនៅពីមុខគាត់ហើយមានគាត់ឈរពីក្រោយខ្ញុំតែប៉ុណ្្នឹងព្រោះថាផ្លូវដែលគាត់ត្រួសត្រាយអស់គឺថាអ្នកណាក៏ស្គាល់គាត់ដែរនៅអូឡាំពិកទាំងអ្នកលក់ត្រីទាំងអ្នកលក់ខោអាវទាំងអ្នកលក់អីគេស្គាល់គាត់មកសារនឹងទាំងអស់ព្រោះគាត់ទិញមិនដែរតថ្លៃគេហើយមានតែឲ្យគេលើសទិញទួចហើយគាត់អាណិតអ្នកក្រជឿនតែឲ្យគេជឿនជឿនទៅឲ្យធីបឲ្យអីគេហើយដល់អញ្ចឹងពេលដែលខ្ញុំបើកអាជីវកម្មមកបន្តពីម៉ាក់គេក៏ចូលចិត្តខ្ញុំហើយគេជួយខ្ញុំសំបីតាផ្នែកខាងរដ្ឋការនៅក្រសួងក៏គេឃើញតាខ្ញុំគេថាអូកូនម៉ាក់អភ័ណ្ឌណោះគេក៏ជួយសូវេឯកសារខ្ញុំលឿនលឿនខ្ញុំអត់ដែលអស់លុយទេពូឈ្មោះសាវីនីហ្នឹងក៏គាត់ជួយខ្ញុំដែរចាអញ្ចឹងហើយបានខ្ញុំចង់និយាយថាអំពើរបស់ម្ដាយហើយនឹងឪពុកវាជាកុសលដល់កូនទៅកូនបានជោគជ័យអំហ្នឹងវាប្រកាសអំហ្នឹងវាប្រកាសឲ្យណែអំជឿថាម្ដាយមួយឯងហ្នឹងក្នុងលក្ខណៈគេហៅថាហេងគេហៅថាហេងផងគេហៅថាហេងចាអំចង់និយាយពីរឿងណែភាសាថៃគេថាណែកេងកេងហ្នឹងប្រកែប្រកែកេងស៊ូហេងមិនได้បានដែរអាប្រកែអត់ឈ្នះហេងទេចាប្រកែអត់ឈ្នះហេងទេហ្នឹងហើយពីព្រោះអាហ្នឹងអ៊ំចង់និយាយព្រោះចាពូហេងហ្នឹងវាបានលុយមកស្រួលស្រួលស្រួលអញ្ចឹងហ្មងហ្នឹងអញ្ចឹងដូចថាដើរទៅជួបមាសងាកមកខាងនេះជួបពេជ្រអញ្ចឹងទៅជួបហ្នឹងហើយណាអឺអ៊ំនិយាយពីរឿងហ្នឹងពីព្រោះអ៊ំចង់និយាយពីរឿងណាណែកូនឯងមិននិយាយពីរឿងថាដោយសារតែបានទៅរៀនខាងចាផ្នែកហិរញ្ញវត្ថុគណនីខ្ញុំចូលរៀន4ឆ្នាំគ្រប់គ្រងនឹងមានរបៀបមានរបបតាំងតែងអីចឹងទៅមកអំពីកាលពីមុនម៉ែនឹងឡើងហើយណែធ្លាក់មកវិញនឹងដោយសារតែគាត់ខ្វះហ្នឹងឯណាហ្នឹងអំថាមិនត្រូវទេពីព្រោះចង់កាលគាត់ឡើងដល់កាលពីមុនគាត់ឡើងនោះឃើញទេចាដល់អត់បានរៀនដែរតាចាគាត់ឡើងតាមផ្លែធ្លាក់ឯងទេអត់នេះឯងអ៊ំមែនប្រកែកថាណែរៀននឹងវាអត់កើតទេក៏ប៉ុន្តែអ៊ំវាសំដៅទៅលើគេហៅថាអាប្រកែកនេះវាអត់ឈ្នះហេញហ៎ចាមនុស្សយើងត្រូវការប្រកែកត្រូវហើយប៉ុន្តែជានិចនៅទៅថាណែអាហេញនេះគឺក្នុងលក្ខណៈថាកុសលរបស់គាត់ដែលមានមកហើយដែលមានមកហើយនឹងគឺណែតាមផ្ដាល់ឲ្យចឹងតាមផ្ដាល់ឲ្យគាត់ចឹងអើគាត់យកពាក្យនឹងមកប្រើជានិច្ចគ្រប់ពេលរបស់គាត់ក៏ប៉ុន្តែខ្ញុំចង់និយាយថាអាពូកែមិនឈ្នះហេងហ្នឹងអានឹង50-50ឯងព្រោះអីអើយដោយសារតែគាត់អើយពូកែដែរទេបានគាត់ធ្វើឡើងបានមកព្រឹបហ្នឹងតែដោយសារគាត់ធ្លាក់វិញលឿនពេកដោយសារតែគាត់ខ្វះខាតចាគាត់ពូកែផ្នែក marketing ប្តីគាត់ពូកែបច្ចេកទេសតែគាត់អត់ចេះគ្រប់គ្រងហិរញ្ញវត្ថុអញ្ចឹងគាត់អត់ដឹងថាវានឹងឡើងដល់ប៉ុណ្ណឹងហើយតែត្រូវទប់ទល់យ៉ាងម៉េចទេអញ្ចឹងវានឹងធ្លាក់មកវិញអញ្ចឹងនៅពេលដែលយើងទៅប្រគ្រប់ផ្នែកនឹងឲ្យគាត់ទៅគាត់បានលំដឹងឡើងរហូតចាអ៊ំនឹកឃើញចឹងអ៊ំនឹកឃើញណែចិនឆៅចិនឆៅជាច្រើនមកសុខខ្មែរគាត់កាន់ដងរែកមកចាពាក្យថាចិនដល់កាន់ដងរែកមកមានន័យសម្បើមណាស់មានន័យចិនពីដើមហ្នឹងគឺមកសិតទៅមកធ្វើកម្មករគេចឹងមកកាន់ដងរែកហ្នឹងគឺថាប្រឹងទៅមកធ្វើមកប្រើកម្លាំងធ្វើកម្មករនៅស្រុកនៅស្រុកខ្មែរមកចាហើយចិនជាច្រើនចិនទាំងអស់មិនសូវមានចិនដែលហាមទេចាដោយសារតែគាត់ប្រឹងប្រែងហើយនឹងគាត់រីថាំចិនដែលនឹងហើយនេះរីថាំហើយចិនដែលមាននឹងគឺសិតតែចិនដែលរីថាំហើយដែលប្រឹងប្រែងហើយរីថាំហើយអត់បានចេះអសរផងទេថាកែធំធំជាច្រើនកើតឡើងកន្លែងនេះក៏ខ្ញុំចង់និយាយថាដូចគ្នាអត់ខុសទេខ្ញុំនិយាយថានៅពេលដែលខ្ញុំ
បានចូលមកកាន់កាប់ហើយខ្ញុំបានរៀនផ្នែកហិរញ្ញវត្ថុប្រៀបដូចជាខ្ញុំអើយដូចជាពាក្យចិនថារីថាំអញ្ចឹងចេះគ្រប់គ្រងហិរញ្ញវត្ថុនឹងចាហើយដែលកាន់ដងរែកនឹងប្រៀបដូចជាខ្ញុំតាំងចិត្តពីក្មេងមកអញ្ចឹងថាកលែងចកោតកប៉ាល់នឹងបើខ្ញុំទៅកាច់វិញពេលណាខ្ញុំបានកាច់វិញចាំមើលខ្ញុំកាច់ឲ្យមើលត្រង់ទិសជានិច្ចមិនឲ្យវាចមិនឲ្យកលាប់មិនឲ្យជួបខ្យល់ព្យុះទេកន្លែងហ្នឹងដូចកាន់ដងរែកចូលមកអញ្ចឹងគឺដាក់ចិត្តដាក់កាយដាក់កម្លាំងកាយ 100% បូជាខ្លួន 100% ដើម្បីធ្វើការងារហ្នឹងឲ្យវាឡើងអញ្ចឹងហ្មងគឺដូចជាយើងកាន់ដងរែកយកមកវាយធ្វើការនឹងកម្លាំងអញ្ចឹងគ្រាន់តែកម្លាំងខ្ញុំធ្វើដោយខួរក្បាលផងដោយកម្លាំងផងចាដូចគ្នាអត់មានខុសទេហើយម៉ាក់ខ្ញុំប្រៀបដូចជាអឺសំអីខ្លាំងមិនឈ្នះសិហេងអញ្ចឹងគឺម៉ាក់ខ្ញុំគាត់ហេងដោយសារគាត់បានកូនអញ្ចឹងគាត់បានកូនអញ្ចឹងដោយសារតែសកម្មភាពគាត់ពីមុនគាត់បានបូជាគាត់បូជាមិនថាចម្ពាក់លុយគេដើម្បីចិញ្ចឹមកូនមិនថាគាត់ចំណាយពេលប្រឹងប្រែងទៅរកលុយប្តីស្ដីឲ្យថាចេះតែចាយលុយអត់ចេះទៅរកថាឲ្យទៅព្រោះគាត់ត្រូវការថែទាំកូនគាត់ឲ្យខ្លាំងនៅពេលដែលកូនគាត់ដល់អាយុ18ឆ្នាំគាត់ចេញបង្រៀនឲ្យចេះរកស៊ីអញ្ចឹងគាត់ត្រូវតែហេងហើយពួកដោយសារអរិយៈពេលសកម្មភាពគាត់ពីមុនមកនោះគាត់មានទិសដៅហើយស្រេចគាត់ថាគាត់បដោះឲ្យកូនគាត់ខ្លាយទៅជាមនុស្សដែលអាចធ្វើការនៅក្នុងក្រុមហ៊ុនមួយស្លៀកសពុតសារ៉េពាក់អាវធំគាត់បានសម័យឲ្យគាត់ដាក់ផែនការគាត់ឲ្យអស់ហើយអញ្ចឹងគាត់បានបូជាហើយចុះពាក់គេសិនចុះយកមកឲ្យកូនអញស៊ីឆ្ងាញ់ជាពាក់គេសិនចោះយកមកអត់ជួគ្រូល្អល្អឲ្យកូនអញរៀនដើម្បីកូនអញចេះជាពាក់គេសិនចោះដើម្បីបានលុយយកមកធ្វើដើមទុនរស់ស៊ីឲ្យកូនអញចេះរស់ស៊ីអញ្ចឹងដល់តែពេលកូនចេះរស់ចេះទាំងអស់ដឹងសកម្មភាពទាំងអស់កូនក៏បូជាសម្រាប់ម្ដាយវិញដែរកន្លែងហ្នឹងឯងដែលជាលទ្ធផលរបស់គាត់ទៅវិញណាដែលយើងហៅថាសំណាងហៅថាសំណាងគាត់ប៉ុន្តែគាត់មិនមែនអង្គុយសុកសុកសំណាងធ្លាក់មកពីលើមេឃទេដោយសារតផែនការគាត់បានរៀបចំពីមុនមកហើយទេអត់ទេអត់ធ្លាក់ពីលើមេឃហ្នឹងក៏វាប្រកាសចឹងដែរក៏ប្រកាសថាគាត់មានដែរនៅក្នុងសាច់រឿងហ្នឹងចាពីព្រោះថាបើកាលណាអត់បើកាលណាអត់ធ្លាក់ពីលើមេឃមកទេហ្នឹងអឺនៅពេលដែលលំបាកកាលពីចាប់ផ្ដើមនោះគាត់មិនអាចមានចរិតអញ្ចឹងទេគឺជាចរិតក្រងទីគឺមួម៉ៅក្តៅក្រហាយអញ្ចឹងមកចាគាត់អត់បានមួម៉ៅក្តៅក្រហាយគឺគាត់សប្បាយនឹងអញ្ចឹងអាហ្នឹងគាត់មានមកហើយគាត់មានមកហើយដែរមានមកហើយដែរចាគាត់ធ្វើឲ្យមនុស្សនឹងអញ្ចឹងគឺគាត់គឺជាមនុស្សដែលមានសំណាងអញ្ចឹងមកហ្នឹងចង់និយាយអញ្ចឹងមានមកហើយអញ្ចឹងដែលតាមសង្កេតមើលទៅណាអមនឹងមានមកអញ្ចឹងអីអមសង្កេតឃើញមនុស្សណាពីរអ្នកយ៉ាងតិចតែអមមើលឃើញគឺចឹងគឺថាយ៉ាងម៉េចក៏ដោយគឺអត់ពិបាកទេចាគឺអត់ពិបាកមកមិនដឹងណាហើយស្ងើចថាគាត់អត់ចាំបាច់គិតច្រើនចាតែគឺឆ្លងរួចគាត់ឆ្លងរួចអូអាកន្លែងហ្នឹងគាត់គឺជាគ្រូដ៏សំខាន់សម្រាប់អាជីវកម្មដែលខ្ញុំបានធ្វើបានជោគជ័យព្រោះនៅពេលដែលខ្ញុំបបាក់ខ្លាំងកុនខ្លាំងរឿងធំណាស់ខ្ញុំកេងអត់លក់ទេហើយខ្ញុំទៅកេះជើងម៉ាក់ខ្ញុំថាម៉ាក់ម៉ាក់ងើបឡើងអូយស្អែកត្រូវដល់ពេលចេះមួយម៉ាក់ថាកូនកេងសិនណាកូនស្អែកភ្លឺឡើងយើងធ្វើបានទាំងអស់កូនហើយកេងលក់តាមគាត់ទៅដោយសារតែពាក្យមួយម៉ាត់នឹងដាក់នៅក្នុងអារម្មណ៍យើងគាត់គឺជាអ្នកផ្ដល់កម្លាំងចិត្តឲ្យធំបំផុតណាដល់គ្រាន់តែគាត់និយាយប៉ុណ្្នឹងយើងកេងលក់ហាហើយកេងលក់ទៅខួរក្បាលយើងមិនល្អមិនពេញ power យើងពេញស្អែកឡើងយើងឆ្លាតទៀតហើយគិតឃើញមែនផ្លោះរួចកាងារនឹងមែនអញ្ចឹងគាត់អ្នកផ្ដល់កម្លាំងចិត្តឲ្យយើងដល់ល្អបំផុតហ្មងកន្លែងហ្នឹងគឺជាកន្លែងដែលខ្លាំងបំផុតដែលអ្នកដតីមើលរំលងថាគាត់ចេះតែនិយាយទៅតែអត់ទេគឺគាត់ចេះបាញ់យកកន្លែងហ្នឹងហ្មងដូចដែលយើងថាយើងសូត្រធរហើយផ្ចង់យកអាឡៃណាដែលត្រូវប្រយុទ្ធហ្នឹងដើម្បីយើងសូត្រហើយស្អែកឡើងយើងប្រយុទ្ធនៅហ្នឹងបានជោគជ័យហ្នឹង
គឺគាត់បានមានអានឹងនៅក្នុងខ្លួនគាត់រួចជាស្រេចតែម្ដងមេរៀននឹងចាមានស្រេចនៅត្រង់ថ្ងៃនេះដែលខ្ញុំចង់និយាយពីរឿងថារាល់សកម្មភាពរបស់ម្ដាយដែលបានដិតជាប់នឹងខ្ញុំតាំងពីគាត់ចិញ្ចឹមខ្ញុំហើយនឹងកុសលដែលគាត់បានធ្វើកន្លងមកដែលគាត់បានលួយមកដោយមិនបានទៅធ្វើនៅអំពើដែលមិនមានដោយធម៌មិនប្រកបដោយធម៌ហ្នឹងគាត់បានលួយដោយប្រកបដោយធម៌ដើម្បីយកមកចិញ្ចឹមកូនចិញ្ចឹមគ្រួសារគាត់អញ្ចឹងកុសលទាំងអស់ហ្នឹងគាត់ត្រឡប់មកវិញទទួលបាននៅយ៉ាងម៉េចខ្លះបច្ចុប្បន្ននេះម៉ាក់ខ្ញុំបានមកនៅរស់នៅសហរដ្ឋអាមេរិកនឹងគេដែរហើយគាត់នៅតែអត់បាច់ធ្វើការអីអត់មានបានបាច់ធ្វើការអីដោយគេនៅហត់ហើយសុបាយរីករាយនៅក្នុងគ្រួសារការញ៉ាំនឹងគឺថាផ្ទះគាត់រាល់ថ្ងៃនឹងដូចរោងកុនចាដូចកន្លែង restaurant ចេញចូលចេញចូលម៉ោង1ខុកម៉ោង2ខុកម៉ោង9ព្រឹកខុកពួកកូនមានកូន1ចេញមកពីធ្វើការម៉ោង10ចេញមកត្រូវក្រេះក្រោះក្រេះក្រោះអញ្ចឹងគាត់ងើបពីគេងចុះមកអង្គុយនិយាយគ្នាលេងមួយកូនញ៉ាំអីមកអញ្ចឹងទៅចូលគេងវិញហើយគេងមកសតុះកូនមួយមកពីធ្វើការមកមួយយប់គាត់គេងហ្មងមកឆ្អែតភ្ញាក់មកមកទទួលកូនមួយទៀតលើកអានេះអានោះឲ្យញ៉ាំទៅកូននឹងញ៉ាំអីអញ្ចឹងទៅសប្បាយនិយាយគ្នាលេងក្នុងផ្ទះអញ្ចឹងទៅចូលទៀតគេងមកសតុះមិនភ្ញាក់ផឹកឡើងដាំបបរដាំអីឲ្យប៉ាគាត់ញ៉ាំផឹកផឹកឡើងញ៉ាំកាហ្វេហ៎គាត់ងើបមកកំដរប៉ាមកផឹកទៀតថាម៉ាក់នឹងគឺជាអ្នកកំដរទៅក្នុងគ្រួសារទាំងអស់នឹងដូចកាលពីនៅសុខខ្មែរអញ្ចឹងនៅតែមានម្ហូបញ៉ាំមានអីសប្បាយនៅក្នុងផ្ទះអញ្ចឹងហើយម្ហូបអត់ដាច់មិញហ្នឹងទៅហ្វូនទៅប៉ាប៉ាវាអស់ឆ្អឹងស៊ុបហីផ្ញើស្អឹងស៊ុបមកដុំចាគឺថាធ្វើឲ្យចាំងគិតដល់ចៅទៀតគាត់នៅតែទទួលបាននៅផលដែលល្អសុបាយជានិចគ្រប់ពេលគ្រប់ម៉ោងគាត់គឺជាមនុស្សដែលសុបាយចឹងហ្មងចារហូតដល់ឥឡូវនឹងហើយកូននៅស្រុកខ្មែរទៅប្រឹងប្រែងធ្វើការទៅកូនធ្វើការឲ្យដើរចាយសិនចឹងទៅហើយកូនទៅធ្វើទៀតទៅបានលុយទៀតហើយកុំភ័យគាត់នៅតែប្រើពាក្យប៉ុណ្ណឹងដដែលនឹងលទ្ធផលរបស់គាត់នៅពេលបច្ចុប្បន្ននឹងហើយក៏ជាកុសលដល់គាត់បានបញ្ជូនកុសលដល់កូនដែរព្រោះអ្វីៗដែលគាត់បានសាងនឹងគឺខ្ញុំទៅទ្របបន្តពីគាត់នឹងហើយដំណើរការបានល្អនឹងគឺសិតតកេឈ្មោះគាត់នឹងទាំងអស់យើងគ្រាន់តែទៅរុញវាតែបន្តិចទៅវាទៅតែម្ដងនឹងឯងចាចំណុចនឹងអំនឹកឃើញដល់ណាដល់ណាទ្រឹស្ដីនៃការសប្បាយរីករាយនឹងគឺវាអន្តងលៀបកុសលអានឹងណាគាត់ពួកឯងក្នុងគ្រួសារគាត់តែងឲ្យតែមានគាត់នៅតែងតែសប្បាយអ្ហ៎អត់តែប្រវាយអានឹងតែងតែជារឿងពិតដែរពីព្រោះថាកាលណាយើងមួមកក្តៅក៏ហើយយើងត្បាញនៅអកុសលអូខេអាហ្នឹងអកុសលកាហ្នឹងវាច្បាស់ចឹងមែនណាអឺហើយអ្នកដែលយើងអំសង្កេតមើលរឿងណែអ្នកលក់ដូរចាអ្នកលក់ដូរហ្នឹងគឺថាដល់ចឹងបានជានឹកឃើញពីរឿងសោធរហ្នឹងគេថាអ្នកលក់ដូរហ្នឹងឆ្ងល់ថាអ្នកឯងសោធរទៅណែនឹងលក់ដាច់ជាងមុនចាលក់ដាច់មែនលក់ដាច់ជាងមុនអាហ្នឹងយើងបកប្រែអត់កើតទេពីព្រោះយើងអត់តន់យល់ណែអត់តន់យល់នៅត្រង់ថាបកប្រែកើតអញ្ចឹងអូខេបកប្រែតចាំអីអ៊ំចង់និយាយថាអ្នកលក់ដូរគេឆ្ងល់ថាហេតុអីបានជាសោធរណាំញោហូរេងកេងចូលទៅលក់ដាច់ជាងមុនហើយគេក៏សូតទៅហើយបានលក់ដាច់ជាងមុនដែរតែគេសួរថាហេតុអីមែនណាគេសូតទៅគេលក់ដាច់មែនហើយគេសួរថាហេតុអីបានជាលក់ដាច់ចឹងបានជាគ្រាន់តែសូតធរនឹងទៅស្រាប់តែលក់ដាច់មែនចាអានឹងខ្ញុំមានបទពិសោធន៍
អើយខ្ញុំបានប្រាប់ទៅអ៊ំស្រីម្នាក់នោះឲ្យគាត់សូត្រធម៌ដូចខ្ញុំមើលធម៌ស័ក្តិសិទ្ធិណាពេលអ៊ំប្រាថ្នាអីអ៊ំបាននឹងចាអ៊ំគាត់ថាអ៊ំចង់ឲ្យលក់ស៊ុបអាតុកតុកឡុកឡុកស៊ុបគាត់ឈ្មោះឡុកឡុកស៊ុបចកាក់អីហ្នឹងណាគេលក់ពេលល្ងាចគាត់ចង់ឲ្យលក់ដាច់អញ្ចឹងអ៊ំសូត្រទៅអ៊ំហើយដល់ពេលក្រោយមក2ថ្ងៃគាត់មកគាត់ប្រាប់ថាអូភ្ញៀវចូលច្រើនជាងមុនមែនមីអូនធោះហែងស័ក្តិសិទ្ធិដល់ហើយយ៉ាអញ្ចឹងខ្ញុំសូមបកស្រាយថាហេតុអីបានទៅជាអញ្ចឹងពេលណាមនុស្សយើងចង់ថាចង់បានអីឲ្យច្បាស់មុននឹងសូត្រនឹងពេលដែលយើងចាប់ដើមសូត្រយើងថាឥឡូវហ្នឹងយើងចង់បានភ្ញៀវច្រើនណាចាព្រឹកយើងសូត្រល្ងាចយើងសូត្រហើយយើងបានប្រាប់ខ្លួនឯងហើយហើយខួរក្បាលយើងទៅសាយប្រសាទយើងនឹងចងចាំណានៅអ្វីដែលយើងនិយាយនឹងយើងសូត្រហើយយើងមិនបន់ថាឲ្យយើងនឹងបានភ្ញៀវច្រើននៅថ្ងៃស្អែកហើយយើងសូត្រអញ្ចឹងខួរក្បាលយើងបានកត់សម្គាល់ហើយការដែលយើងសូត្រសូត្រមួយម៉ោងឬក៏ច្រើនជាងនឹងអញ្ចឹងអញ្ចឹងខួរក្បាលយើងកំពុងតែដេញអ្វីដែលមិនល្អចាញ់ឲ្យអស់ហើយយកតែអាកោតដាក់គោលការណ៍ដែលយើងចង់បានហ្នឹងមួយដាក់ចូលនៅក្នុងគូក្បាលបានន័យថាយើងច្បាស់លាស់ណាស់ថាយើងនឹងចង់បានភ្ញៀវច្រើនដល់លល្ងាចឡើងយើងទៅឈរយើងមិនមែនស្ពឹកដូចអ្នកដែលអត់ដឹងថាខ្លួនឯងទៅណាទេអ្នកដែលអត់បានសូត្រធម៌បានន័យថាអង្គុយក្អីអើយភ្ញៀវកាលណាមកអង្គុយក្អីរងចាំភ្ញៀវអញ្ចឹងដល់អ្នកដែលស្គីសូត្រធម៌សកម្មភាពខុសនឹងគឺឈររៀបចំខ្លួនប្រានស្រេចគឺថាអញទៅចាប់ភ្ញៀវហ្មងអញ្ចឹងដល់ទៅឈមមុខហ្នឹងមនុស្សមកអូនណាមកញ៉ាំមកតុកញ៉ាំស៊ុបអូនញ៉ាំស៊ុបយើងបានកោសិកាយើងរស់ទាំងអស់នៅក្នុងខ្លួនណាបានបញ្ចេញមកទាំងទឹកមុខទាំងការស្លៀកពាក់ទាំងអីនឹងសកម្មភាពយើងរស់រវើកព្រោះយើងមានកោដៅខួរក្បាលយើងដឹងច្បាស់ហើយថាព្រឹកមិញយើងនិយាយអីទៅខួរក្បាលអញ្ចឹងអាសកម្មភាពអស់ហ្នឹងដែលបញ្ចេញទៅឲ្យមនុស្សជុំវិញខ្លួនយើងហ្នឹងមើលឃើញហើយគេឃើញយើងរស់រីរៈតៈជាងមុនឃើញសកម្មជាងមុនវាដូចជាធាតមួយឆក់ឆក់ឲ្យមកចិត្តយើងអញ្ចឹងជាអតិពលអតិពលអតិពលនៃការអន្តងចូលចាចាអន្តងមកចិត្តយើងតែម្ដងអញ្ចឹងបានថាខួរក្បាលយើងអ្នកធ្វើការជាមួយនឹងកាងងារអស់នឹងហើយការដែលសូត្រធម៌នឹងគឺខួរក្បាលដែលដំណើរការឲ្យឆ្លាតចាឲ្យឆ្លាតឲ្យធ្វើបានសម្រេចនឹងโอเคสมัยสันเมาหนึ่งนะนอนเมาเดียวได้